ាត់ជំរាបសួរលោកគ្រូសាស្ត្រាចារ្យហើយនៅមិត្តរួមថ្នាក់ទាំងអស់គ្នាខែដែរខ្ញុំមានប្រធានបទមួយទាក់ទងបរិស្ថានតែយើងទាំងអស់គ្នាស្គាល់បរិស្ថានដែរទេហើយប្រសិនបើយើងស្គាល់បរិស្ថានតែយើងបានជួយអ្វីដល់បរិស្ថានហើយទេបញ្ហាសម្រាប់មិនមែនជាបញ្ហាដែលទៅនឹងកើតឡើងថ្មីថ្មីនោះទេវាកើតឡើងយូរណាស់ហើយតែយើងបានជួយគ្នាសម្រាប់បរិស្ថានយើងទាំងអស់គ្នាបាទហើយនៅសម្រាប់ស្ទើរតែគ្រប់ទីកន្លែងនៅប្រទេសកម្ពុជារបស់យើងដែលយើងបានឃើញដូច្នេះហេតុអីបានជាយើងមិនជួយគ្នាក្នុងការសម្អាតបើយើងមិនបានសម្អាតទេយើងក៏បោះចោលបន្ថែមបើយើងមិនបានជួយទេសូមយើងក៏បោះចោលសម្អាតទៅទៀតជាពិសេសកន្លែងដែលមានការប្រគំតន្ត្រីកន្លែងដែលជួបជុំច្រើនយើងតែងតែឃើញសម្រាប់ពីវាពីកាលហេតុអីបានជាយើងទាំងអស់គ្នាមិនជួយគ្នាសម្អាតយើងបានសួរកន្លែងថាយើងស្រឡាញ់បរិស្ថានដែរទេសម្រាប់មិនគួរឲ្យស្អប់ទេអ្វីដែលគួរឲ្យស្អប់គឺអ្នកដែលចោលសម្រាប់សូមអរគុណ